ឥឡូវចូលដល់រឿងអាចារ្យហ្វីបើខ្ញុំនឹងបិទបញ្ចប់រឿងអាចារ្យហ្វីថ្ងៃនេះចុះព្រោះអីមានគាត់ចេញមុខមកបកស្រាយដែរស្ងាត់ឈឹងអាចារ្យហ្វីនឹងក៏ធ្វើឲ្យស៊ីអារម្មណ៍ខ្លាំងមែនទែនតាមបណ្ដាញសង្គម Facebook ខ្ញុំមិនបន្ទោសជនរងគ្រោះព្រោះខ្ញុំអត់មានសិលធម៌បន្ទោសជនរងគ្រោះទេអាចារ្យហ្វីគឺជាជនរងគ្រោះនៃអំពើតាមធ្វើទុកបុកម្នេញគ្រប់រូបភាពទាំងរូបភាពនយោបាយហើយអាចារ្យហ្វីគឺជាបុគ្គលខ្មែរមួយរូបពលករខ្មែរចំណាក់ស្រុកនៅឯប្រទេសកូរ៉េខាងត្បូងដែលសកម្មនៅក្នុងកិច្ចការសង្គមអាចារ្យហ្វីមែនតែនឈ្មោះដើមគឺឈ្មោះបុត្រវិឆ័យគាត់មិនមែនជាសកម្មជនរបស់គណៈបកប្រឆាំងឬគណៈបកណាមួយទេក៏បានអះអាងដូច្នេះគាត់ថាគាត់គ្រប់គ្រងអ្នកប្រជាធិបតេយ្យអញ្ចឹងបានគាត់ចូលរួមរិះគន់រដ្ឋាភិបាលស្ទើរតែមិនលុះពេលទេហើយជាទូទៅគឺគាត់វាយបកទៅសកម្មជនគណៈបកកណ្ដាលអំណាចនឹងដែលអាចមានពេលខ្លះនឹងក៏ជេរបចោលគ្នាពេញ Facebook នឹងក៏មានដែរតែអ្វីដែលគាត់បេះដូងគាត់ធំមើលទៅគឺគាត់ស្រឡាញ់ជាតិកម្ពុជានេះខ្លាំងមែនទែនរហូតតគេធ្វើទុកបុកម្នេញតាមសម្រាប់គាត់2 3ដងហើយបើតាមគាត់និយាយថាតាមធ្វើឃាតគាត់អត់បានសម្រេច2 3ដងហើយចាប់មនុស្សបាន6នាក់ទៀតប៉ុន្តែអាជ្ញាធរកូរ៉េហាមមិនឲ្យគាត់និយាយអីទេកំពុងតាមដានចាប់មេខ្លោងធំអីចឹងទៅថ្ងៃនេះគាត់មកសំណូមពរប្រាប់ប្រជាពលរដ្ឋទាំងអស់តាមបណ្ដាញសង្គម Facebook ហ្នឹងឈប់ឲ្យបន្តលាបពណ៌គាត់តទៅទៀតគាត់ថាយកព័ត៌មានគាត់បន្តិចបន្តួចសោះទៅពលឹះគាត់ថាអ្វីដែលសំខាន់គាត់ចង់បញ្ជាក់ថាគាត់មានសុវត្ថិភាពធម្មតាវិញហើយអត់អីទេហើយអាជ្ញាធរសមត្ថកិច្ចប៉ូលីសរបស់កូរ៉េខាងត្បូងនេះកំពុងតែតាមដានស៊ើបអង្កេតយកជនដៃដល់ដែលធ្វើទុកបុកម្នេញវាយតប់គាត់ដែលរហូតតតែឃើញគាត់ដាក់រូបថតមួយស្លឹកនៅលើគ្រែសង្គ្រោះបន្ទាន់អីហ្នឹងគេកំពុងចាត់ការគាត់មិនអាចនិយាយរឿងអីនេះបានទេក៏ចឹងគាត់សំណូមពរឲ្យប្រជាពលរដ្ឋហ្នឹងឈប់បកស្រាយខុសរឿងតាក់ទងរឿងគាត់ហ្នឹងបងប្អូនតាមពិតអាចារ្យហ្វីពេលខ្លះក៏គាត់បង្កើតឲ្យមានព័ត៌មានវល់ពេញបណ្ដាញសង្គមដែរខ្ញុំគិតថាគាត់ជាជនរងគ្រោះខ្ញុំពិតជានៅខាងគាត់អញ្ចឹងមែនហើយប៉ុន្តែនៅពេលដែលយើងផ្សាយព័ត៌មានអីក៏ដោយរូបថតមួយសន្លឹកដាក់លើគ្រែសង្គ្រោះបន្ទាន់ហើយទៅអត់មានរៀបរាប់អីពីដើមដំណើរដើមតងនៃដើមហេតុថាហេតុអីបានជាយើងត្រូវគេសង្គ្រោះបន្ទាន់តើអ្នកណាវាយតប់តើអ្នកណាធ្វើបាបចង់ធ្វើឃាតចង់សម្លាប់ឬក៏រឿងនយោបាយឬក៏ផ្ទាល់ខ្លួនឬក៏រឿងមិនទាន់ដឹងរឿងអីទេរឿងនេះវាអញ្ចេះគាត់អត់បកស្រាយអីទាំងអស់គាត់ដាក់តែរូបថតពីសន្លឹកមកហើយឲ្យមនុស្សនាំគ្នាបកស្រាយជាការពិតគាត់ជាសកម្មជនម្នាក់ដែលរិះគន់រដ្ឋាភិបាលអត់សំចៃមាត់តែចេញមករឿងគេធ្វើបាបគេវាយដំមានណាមានគណៈបកប្រជាជនកម្ពុជាហ្នឹងព្រោះអីដូចលោកហេងសួរអីធ្លាប់ចង់ធ្វើទុកបុកម្នេញតែក្រុមប្រឆាំងដើម្បីទោះក្នុងតម្លៃណាយកមកដូចលោកហ៊ុនសែនអីឲ្យតែក្រុមប្រឆាំងយកមកតែសាកសពក៏បានឲ្យតែចាប់បានឬក៏ធ្វើទុកបុកម្នេញបានដូច្នេះអាវិមតិសង្ស័យហ្នឹងគឺគេចាប់ផ្ដើមដៅទៅលើគណៈបកកាន់អំណាច100%ហើយនៅពេលដែលយើងអត់បកស្រាយខ្លួនឯងហើយគណៈបកប្រឆាំងក៏ចាប់ផ្ដើមកេងចំណេញដែរព្រោះដោយសារតែមានតែគណៈបកកាន់អំណាចនឹងឯងដែលចង់សម្លាប់សកម្មជនដែលហ៊ានតមាត់តវ៉ាអីតាក់ទងនឹងរឿងរដ្ឋាភិបាលដូច្នេះខ្ញុំសំណូមពរដែរអាចារ្យហ្វីខ្ញុំជូនពរឲ្យមានសុវត្ថិភាពហើយរួចផុតពីសត្រូវមាចង្រៃដែលតាមព្យាបាទអាចារ្យហ្វីក៏ប៉ុន្តែពេលខ្លះព័ត៌មានបើមិនផ្សាយសោះក៏ល្អដែរប៉ុន្តែបើជ្រុលជាផ្សាយហើយសូមឲ្យបញ្យលបងប្អូនឲ្យមានជាដើមជាវគ្គជា clear ជាប្រយោគជាអីត្រឹមត្រូវជួនកាលដាក់ប្រស្នាមកថាពេលធ្វើនយោបាយដើរផ្លូវហ្នឹងអញ្ចឹងនៅពេលដែលចូលរឿងនេះបានដឹងហើយគ្មាននរណាមើលការខុសត្រូវគ្មានអីធ្វើឲ្យខាងក្រុមគណៈបកប្រជាជនវាយប្រហារក្រុមប្រឆាំងភ្លាមថាឃើញក្រុមគ្នាគាត់ក្រុមប្រឆាំងហ្នឹងមានរឿងអីរត់ចោលគ្នាអញ្ចឹងគឺអត់ជួយហើយអញ្ចឹងយើងធ្វើឲ្យមានមន្ទិលគ្រប់ពេកឲ្យវល់ហើយទៅអាចារ្យហ្វីខ្លួនឯងមកថាបងប្អូនមកវល់ពេញបណ្ដាញសង្គមដើមហេតុនៃការធ្វើឲ្យវល់ហ្នឹងគឺអាចារ្យហ្វីទេយើងត្រូវបញ្យល់ទៅហើយគេខ្វល់ហ្នឹងជួនកាលគេខ្វល់រឿងសុវត្ថិភាពអាចារ្យហ្វីហ្នឹងតាគេខ្វល់ខ្លាចគេធ្វើឃាតមិនមែនគេសម្លាប់មិនមែនអ្នកណាជាសត្រូវស៊ីសាច់ហត់ឈាមចង់ឃើញអាឃាតករហ្នឹងអីចឹងទៅហើយម្នាក់សម្រួចទៅថាខាងគណៈបកប្រជាជនកម្ពុជាហើយដល់ពេលអត់មាននិយាយអីសោះអញ្ចឹងវាធ្វើឲ្យច្បល់ដូច្នេះខ្ញុំសនំពរថាតាមពិតអាចារ្យហ្វីមានភាពឆ្លាតវៃនៅក្នុងការផ្សព្វផ្សាយព័ត៌មានកន្លងមកហ្នឹងគឺប្រជាពលរដ្ឋតាមដានគាត់ក៏ច្រើនឲ្យតម្លៃគាត់ក៏ច្រើនគ្រាន់តែថាលើកទឹកចិត្តថាបើដាក់រូបថតមកសន្លឹកនៅលើគ្រែស្នែងអញ្ចឹងបញ្យលគេផងរឿងហ្នឹងរូបហ្នឹងពីអង្កលហេតុអីហើយគេឃុំខ្លួននឹង72ថ្ងៃហ្នឹងដោយមូលហេតុអីហើយចង់បានឲ្យប្រជាពលរដ្ឋហ្នឹងជួយអីយើងដាក់ចោលអញ្ចឹងទៅប្រជាពលរដ្ឋនៅវ៉ែពេញទឹកពេញដីហ្នឹងអានេះគឺជាការបំពុលទៅវិញទេបងប្អូនតាមពិតគាត់ចង់ប្រាប់ថាគាត់មានទុកប៉ុន្តែគេចង់ជួយអត់បានមិនដឹងជួយកន្លែងណាដល់ពេលគណៈបកប្រឆាំងជួយគាត់រករឿងគណៈបកប្រឆាំងហ្នឹងថាលៀបពណ៌អ្នកប្រជាបតៃធ្វើដូចគ្នាអត់ប្រឹងជួយគ្នាទៅធ្វើបាបគាត់វិញអត់ដឹងអ្នកណាធ្វើបាបអ្នកណាទេដើមហេតុចេញពីអាចារ្យហ្វីខ្លួនឯងទេខ្ញុំនិយាយនេះម្ដងទៀតអត់បន្ទោសជនរងគ្រោះទេខ្ញុំនៅតែជូនពរឲ្យអាចារ្យហ្វីរួចផុតពីសត្រូវមាចង្រៃទាំងអស់ហ្នឹងក៏ប៉ុន្តែសូមឲ្យអាចារ្យហ្វីបង្កើនការទទួលខុសត្រូវនៅក្នុងការផ្សាយព័ត៌មានព្រោះយើងមាន fan ច្រើនណាស់យើងមិនមែនចេះតែម៉ាយកទៅសងបានទេយើងដាក់មកបញ្យលប្រាប់បងប្អូនអាញាធរគេអត់ឲ្យនិយាយអីគេខ្លះតែរឿងអីគេខ្លះដែលយើងអាចនិយាយបានឲ្យបញ្យលទៅជាជាងឲ្យប្រជាពលរដ្ឋនៅវល់អញ្ចឹងទៅយើងអត់ទៅមុខទេ
ហើយដល់ពេលអត់ទៅមុខអញ្ចឹងគឺយើងជាផ្នែកនៃការបំពុលព័ត៌មានដែរទៅវិញនៅពេលដែលយើងជាជនរងគ្រោះសោះខ្ញុំអាសូវអាចារ្យហ្វីមែនតើហើយនេះជាមេរៀនសម្រាប់បងប្អូនទាំងអស់គ្នាយើងសរសេរអីក៏ដោយគឺយើងត្រូវដាក់ឲ្យមានថាហេតុអ្វីនៅកន្លែងណាម៉ោងប្រមាណបញ្ជាក់សាច់រឿងបន្តិចមកហើយសំណូមពរអីគឺនិយាយទៅគឺឲ្យមានសំណួរនៅក្នុងខួរក្បាលដើម្បីដាក់ឲ្យគេអស់ចិត្តណាជាជាងការដាក់មកឆ្កុយរូបមកសន្លឹកដូចប្រស្មាអញ្ចឹងទៅហើយតើគេបកស្រាយវាធម្មតាការបកស្រាយដែលយើងម្ចាស់ខ្លួនអត់ទាំងនិយាយអីហើយខ្ញុំបានទៅអាចារ្យហ្វីក៏អត់បកស្រាយអីចំពោះខ្ញុំទៀតខ្ញុំមិនទៅជាប្រកាន់អីគាត់ទេគាត់ថាមេធាវីគាត់ឬក៏ថាប៉ូលីសអីគេមិនទាន់ឲ្យនិយាយបានខ្ញុំគោរពសិទ្ធិហ្នឹងខ្ញុំគាត់ថាព័ត៌មានបែបហ្នឹងគឺធ្វើឲ្យពុលតែលហើយឥឡូវចប់ហើយសម័យខ្លួនគេឡើងមកបកស្រាយឥឡូវអត់ដឹងរឿងអីដែរហ្នឹងបកស្រាយសួរថាតើអ្នកវាយអាចារ្យហ្វីហ្នឹងវាយរឿងអីប្រហែលអ្នកក្រោយហ្នឹងគាត់ថារឿងអ្នកណាចោទថាមានចាប់ឃាតករបាន16អ្នកណាបានព័ត៌មានមកពីណាអាហ្នឹងព័ត៌មានពុលដោយសារតែយើងអត់ប្រាប់គេហើយដល់ឥឡូវគាត់ថាអត់មាន6 10អ្នកហ្នឹងណាទេធ្លាប់មានមែន6អ្នកតាមប៉ុនប៉ងធ្វើឃាតគាត់អាក្រោយហ្នឹងអត់ប្រាប់ប្រហែលអ្នកជនជាតិអីសះអីចាប់បានប្រហែលអ្នករឿងហ្នឹងរឿងអីឥឡូវអត់ដឹងដែរឥឡូវសួរមើលតើអាចារ្យហ្វីប្រាប់បងប្អូនទាំងអស់ហ្នឹងតើរឿងគាត់មានគ្រោះថ្នាក់ហ្នឹងរឿងគ្រោះថ្នាក់ដោយសារអីអត់ជាអ្នកព័ត៌មានម្នាក់ខ្ញុំអត់ដឹងថាអាចារ្យហ្វីនិយាយពីអីផងគាត់ថាសំណូមពរបងប្អូនកុំឲ្យថាគាត់ស្លាប់ថាអីទៀតទៅការគេថាគាត់ស្លាប់ហ្នឹងគេភ័យគេធ្វើឃាតតាដល់ពេលឥឡូវហ្នឹងគាត់ថាអាហ្នឹងគឺអត់ជួយគាត់ទេទៅធ្វើបាបគាត់វិញហើយចាបើអត់ធ្វើបាបហេតុអីគាត់មិនព្រមបញ្យល់ព័ត៌មានហ្នឹងឲ្យច្បាស់ទៅបងប្អូនណាហើយចុះហើយខ្ញុំមែនតើទៅជារឿងបុគ្គលរបស់អាចារ្យហ្វីតែខ្ញុំបារម្ភពីសុវត្ថិភាពរបស់គាត់បារម្ភពីការធ្វើទុកបុកម្នេញផ្នែកនយោបាយទេអញ្ចឹងបើព័ត៌មាននេះឲ្យមានភាពសពិចសពិលគឺបងប្អូនគេខ្វល់ពីយើងទេតាមពិតទៅគេឈឺឆ្អាលដោយសារយើងជាអ្នកឈឺឆ្អាលសង្គមឥឡូវដល់បងប្អូនប្រជាពលរដ្ឋឈឺឆ្អាលវិញអញ្ចឹងសូមសំណូមពរឲ្យអាចារ្យហ្វីលើកក្រោយដាក់ព័ត៌មានឲ្យគ្រប់សពហើយបើអត់គ្រប់សពទេកុំផ្សាយល្អជាងដើម្បីពលព្រោះអីយើងមិនមែនជាបងប្អូនអ្នកលួសលាហាលម្នាក់អីណាអាចារ្យហ្វីមាន fan ច្រើនណាស់ចាការទទួលខុសត្រូវខ្ពស់មែនតើប្រជាពលរដ្ឋគេគោរពស្រឡាញ់គេឲ្យតម្លៃយើងអញ្ចឹងគេខ្វល់បារម្ភពីយើងអញ្ចឹងកុំឲ្យយើងហ្នឹងធ្វើឲ្យខ្លាចជាកម្មវត្ថុនៃការបំពុលព័ត៌មានទៅវិញណាខ្ញុំដឹងថារឿងហ្នឹងគឺអាចារ្យហ្វីជាជនរងគ្រោះប៉ុន្តែរបៀបនៅក្នុងការផ្សាយព័ត៌មានធ្វើឲ្យមានការធ្លាក់ធ្លួយអញ្ចឹងទៅបងប្អូនហាក់បីដូចជាវល់ឥឡូវម្ចាស់មកបញ្យលប៉ុណ្ណឹងក៏នៅតែមិនទាន់បាត់វល់ដែរបាទ